សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តចូលមកកាននេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទថ្ងៃនេះក្រោមចំណងជើងថាអ្នកគឺជាសម្បុតដ៏រស់ព្រះកំពីក្រន្ធោខ្សែទី2ជំពូក3ខ3 បងប្អូនពិតជាលិខិតរបស់ព្រះគ្រីស្ទមែនជាលិខិតដែលព្រះអង្គសសេរផ្ញើមកតាមកិច្ចការដែលយើងបំពេញលិខិតនេះមិនមែនសសេរដោយទឹកខ្មៅទេគឺសសេរឡើងដោយព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ដែលមានប្រជិលរੂមិនមែនជាលិខិតសសេរនៅលើផ្ទាំងថ្មទេគឺសសេរនៅក្នុងសាច់ក្នុងដួងចិត្តរបស់បងប្អូនព្រះកម្ពីគ្រាន់ធូខ្សែទី2ជំពូក3ខ3ព្រៃម្នាក់ស្ដាប់ជាទីមេត្រី មនុស្សថាលោកអ្នកសាក់រូបនៅលើដងខ្លួនពាក់អាវដែលមានបោះពុំអសឬក៏តែមួយអសនៅលើនោះឬក៏សំលៀកបំពាក់បែបអ្នកជំនួញនោះឡើយលោកអ្នកកំពុងតែបញ្ហាមនុស្សអំពីលក្ខណៈរបស់អ្នកជាណោះហើយលោក Juri Adler ជាអ្នកនិពន្ធម្នាក់សម្រាប់ទស្សនវិទ័យមួយបានមានប្រសាសន៍ថារូបរាងកាយរបស់មនុស្សយើងមានការប្រែប្រួលយ៉ាងខ្លាំងដោយសារតែមនុស្សចាស់ត្រជាចាស់ជ្រមុះពាក់ក្រវល់ ដែលជាទីពេញចិត្តរបស់ជនជាតិដើមឥណ្ឌានៅសមុទ្រប៉ាស៊ីហ្វិកដងខ្លួនរបស់គេត្រូវបានគៀបច្របាច់ដោយអឺរ៉ុបបន្តឹងដើមទ្រូងមានសាច់ដុំធំៗតាមរយៈការលើកអាតេនឹងមានបបោមាត់ដែលលៀបក្រែមផងដោយអ្នកអភិរក្សរមន្តីម្នាក់ធ្លាប់បានសរសេរថាមនុស្សគ្រប់គ្នាអាចធ្វើអ្វីមួយទៅកាន់រាងកាយរបស់ខ្លួនដើម្បីបង្ហាញពីការប្រស្រ័យតាក់ទងពីលក្ខណៈរបស់ខ្លួនជាណោះណា ਵੇ រੂមញ្ជូលទាំងការធ្វើ mold សក់របស់គេផងដែរគាត់មានប្រសាសត្រឹមត្រូវណាស់មិនថាវាជាការឆ្លាក់ពាក់បែបអ្នកចំនួនឬឆ្លាក់ពាក់បែបជំនសមាញ់ទូទៅអ្វីដែលលោកអ្នកឆ្លាក់ពាក់និងរបៀបដែលអ្នកបង្ហាញខ្លួន subset ចង់បង្ហាញពីអ្វីមួយអំពីខ្លួនអ្នកជានរណានិងរបៀបដែលអ្នកចង់ឲ្យគេយល់ឃើញអំពីអ្នកសំនួរសួរថាបើព្រះយេស៊ូគង់នៅទីនេះថ្ងៃនេះតើត្រូវនឹងឆ្លាក់ពាក់ខៅកបួយមាលីវ៉ៃ ឬក៏ស្លាកបំពែកសម្រាប់អ្នកចំនួនឬក៏ស្លាកពែអវ័យផ្សេងតើទ្រុងនឹងទុកសក់វែងឬក៏សក់ខ្លីដើម្បីឆ្លើយសំណួរនេះឬដោយការព្យាយាមឆ្លើយខ្ញុំសូមនយាយថានៅក្នុងព្រះកម្ពីมันមានខកម្ពីណាដែលចែងថាព្រះយេស៊ូស្លាកពែបែបនេះឬក៏បែបនោះឡើយទ្រុងมันបានមានបន្ទូលអំពី mold សក់ mold ស្លាកបំពែកឬរបៀបតបតែងខ្លួនរបស់ទ្រុងឡើយប៉ុន្តែមនុស្សស្គាល់លក្ខណៈរបស់ទ្រុង តាមរយៈអរិយាបទនិងប្រជជនរបស់ត្រួងមិនមែនតាមរយៈសំលៀកបំពាក់របស់ត្រួងឡើយសម្រាប់ខ្ញុំខ្ញុំយល់ថាសំលៀកបំពាក់របស់ត្រួងប្រហែលជាមិនទាន់សម័យកាលដែលនាំឲ្យគេទទួលស្គាល់ឡើយហើយសិត្រិរបស់ត្រួងនឹងប្រហែលជាលើកឡើងពីចំណុចនេះផងដែរពួកគេចង់បន្តបង្រៀនត្រួងដោយលើកឡើងថាត្រួងបានកើតមកទាំងម្ដាយមិនបានរៀបការដូច្នេះតើព្រះជាម្ចាស់ ចង់ឲ្យគេមើលឃើញជីវិតយើងនៅក្នុងរូបភាពបែបណាឬក៏យើងកំពុងតែធ្វើឲ្យគេយល់ខុសតាមរយៈរបៀបដែលយើងនោះនៅឬនៅពេលដែលលោកពូលបានសរសេរសម្បត្តិទៅកាន់លោកទីតោលោកបានណែនាំគាត់ថាជួយប្រាប់បងប្អូនដែលជាខ្ញុំបម្រើឲ្យស្ដាប់បង្កប់ម្ចាស់រៀងរៀងខ្លួនក្នុងគ្រប់កិច្ចការទាំងអស់ត្រូវធ្វើឲ្យម្ចាស់ពេញចិត្តមិនត្រូវចំទាស់នឹងគាត់មិនត្រូវក َيْ បន្លំយកអវ័យពីម្ចាស់ឡើយផ្ទុយទៅវិញត្រូវសំដែងចិត្តល្អស្មោះត្រង់ ទាំងស្រុងចនិចដើម្បីលើកកាតព្វកិច្ចសក្តិបង្រៀនអំពីព្រះចម្ងាចជាព្រះសង្គ្រោះរបស់យើងក្នុងក្របកិច្ចការទាំងអស់ព្រះកំពីទីតោសចំពุก2ខ9ដល់ខ10 clear ដែលសរសេរថាដើម្បីលើកកាតព្វកិច្ចសក្តិបង្រៀនអំពីព្រះចម្ងាចជាព្រះសង្គ្រោះរបស់យើងក្នុងក្របកិច្ចការទាំងអស់នេះហើយក៏ជាលទ្ធផលចេញពីស្ទីលជីវិតរស់នៅរបស់ពួកគេភាពទៀងត្រង់និងសុចរិតភាពសំខាន់ជាងសម័យបំពើ ដែលពួកគេពាក់ទៅទៀតការពិតនោះគឺថាព្រះជាម្ចាស់ទូតមើលដួងចិត្តມັນមិនមែនមើល brand ឬក៏ម៉ាក់យីហាវនៃសម្ភារបំភាក់របស់ลูกអ្នកនោះឡើយត្រង់នឹងភ្នាក់ផ្អើលចម្ពោះទឹកមុខរបស់អ្នកដែលឆ្លុះបញ្ចាំងពីសក្តីសុខសានដល់ពុតជាជាងពណ៌ cream ឬក៏ម៉ាក់យីហាវនៃសម្ភារបំភាក់ដែលลูกអ្នកស្លៀកពាក់ទៅទៀតតើយើងឲ្យតម្លៃខ្លាំងពេកទៅលើអវ័យដែលយើងស្លៀកពាក់កម្រិតនៃភាពស្ទាន់សម័យរបស់យើងហើយរីគុណដល់អ្នកតន្ត្រី ដែលមិនស្របតាមគំនិតរបស់យើងឬក៏មិនលោឆាយដូចយើងតាក់ទងទៅនឹងរបៀបដែលយើងគួតតែស្លាកពាក់និងប្រព្រឹត្តដែរឬទេប៉ុន្តែអ្វីដែលលោកអ្នកស្លាកពាក់នឹងរបៀបដែលអ្នកស្លាកពាក់ក៏បង្ហាញថាតើមនុស្សគ្រប់អ្នកឬក៏មិនគ្រប់អ្នកផងដែរមនុស្សអាចមានទស្សនៈអវិជ្ជាមានចំពោះរបៀបដែលអ្នកចង់ឲ្យគេមើលមកកັນអ្នកប៉ុន្តែទស្សនៈអវិជ្ជានោះมันជួយឲ្យមនុស្សមកត្រូវរើគ្នា ឬក៏ធ្វើឲ្យដំណឹងល្អកាន់តែតែកទៀញចំពោះមនុស្សដែលស្ថិតនៅខាងក្រៅនគរព្រះនោះឡើយព្រះយេស៊ូវបានបញ្ហាឲ្យយើងឃើញយ៉ាងច្បាស់បើลูกអ្នកពិតជាចង់រស់នៅជីវិតដែលមានអតិពលវិជ្ជាមានลูกអ្នកត្រូវតែមឹងមាត់អំពីរបៀបបញ្ហាជីវិតរបស់អ្នកនិងរបៀបដែលลูกអ្នករស់តាមស្ដេចបង្រៀនរបស់ព្រះជាម្ចាស់ផងដែរនេះគឺជាអ្វីមួយដែលយើងត្រូវគិតគូរពិចារណាទាំងអស់គ្នាសូមអគុណសូមព្រះជាម្ចាស់ប្រទានពរ លោកអ្នកអាចអាចបន្ថែមនៅក្នុងព្រះកម្ពីកេរនធោខ្សែទី2ចំពុក3ពីខម1ដល់ខ6អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បងសិនល and... ោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org